គឺជាម្ចាស់ផ្ទះរៀបចំជំនុំកម្ពុជាជាលើកទី1ដែលមានការចូលរួមពីប្រធានរដ្ឋសភាជាស្ត្រីលើកទី1ពីព្រោះថាបារាំងទើបតែមានជាលើកទី1ដែរស្ត្រីជាប្រធានដឹកនាំរដ្ឋសភាជាតិគឺលោកស្រី Yael Braun-Pivet ដែលជាអ្នកផ្ដួចផ្ដើមគំនិតឲ្យមានការប្រមូលជួបជុំស្ត្រីថ្នាក់ដឹកនាំរដ្ឋសភារបស់បណ្ដាប្រទេសផ្សេងទៀតនៅក្នុងពិភពលោកនៅថ្ងៃពុធហើយនៅថ្ងៃប្រហ័សម្សិលមិញលោកស្រី Yael បានទទួលរាជគណៈប្រតិភូសភាដឹកនាំដោយស្ត្រីប្រធានសភាមកពីប្រទេសចំនួន24ដែលនៅក្នុងនោះមានប្រធានរដ្ឋសភាកម្ពុជាគឺលោកស្រីខួនសុដារីសភាកម្ពុជាមកប្រទេសបារាំងនេះគឺជាលើកទី1ហើយដែលសភាបារាំងបានធ្វើជាម្ចាស់ផ្ទះសម្រាប់កិច្ចប្រជុំសភាដែលមានប្រធានសភាជាស្ត្រីចឹងហើយកម្ពុជាទើបតែមានសភាប្រធានសភាជាស្ត្រីជាលើកទី1នៅក្នុងប្រវត្តិសាស្ត្រហើយត្រូវបានសាធារណរដ្ឋបារាំងអញ្ជើញមកចូលរួមដើម្បីស្វែងយល់ពីវឌ្ឍនភាពរបស់ស្ត្រីនៅក្នុងភាពជាអ្នកដឹកនាំនិងការចូលរួមនយោបាយរបស់ស្ត្រីនៅក្នុងប្រទេសកម្ពុជាហើយយើងនឹងរកនៅបញ្ហាប្រឈមរួមហើយនឹងដាក់ចេញជាគោលជំហររួមដើម្បីដោះស្រាយបញ្ហាសមភាព gender លោកស្រីឡៅខេងគឺជាប្រធានគណៈកម្មការទី8នៃរដ្ឋសភាជាតិទទួលបន្ទុកសុខាភិបាលសង្គមគិច្ចអតីតយុទ្ធជនយុវនីតិសម្បទាការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈហើយនិងកិច្ចការនារីនៃរដ្ឋសភាលោកស្រីមានវត្តមាននៅក្នុងគណៈប្រតិភូសភាកម្ពុជាដែលបានចូលរួមនៅក្នុងការពិភាក្សាទុកមូលនៅក្នុងសន្និសីទ2ថ្ងៃមកនេះនៅទីក្រុងប៉ារីបញ្ហាប្រឈមធំរបស់ស្ត្រីយើងគឺនៅលើទស្សនៈរបស់សង្គមในតាមបណ្ដាប្រទេសនីមួយៗដែលប្រកាន់ទស្សនៈស្ត្រីគេមិនសូវបានយកចិត្តទុកដាក់នៅក្នុងការចូលរួមធ្វើសេចក្តីសម្រេចចិត្តឬក៏ជាក្នុងភាពជាអ្នកដឹកនាំឬក៏ចូលរួមនយោបាយដោយសារថាស្ត្រីហ្នឹងរៀនមិនសូវបានខ្ពស់ទៅតាមបណ្ដាប្រទេសនានាដោយកម្ពុជារបស់យើងដែលយើងតែងតែប្រកាន់ថាស្ត្រីបង្វិលចក្រានមិនជុំដល់ពេលចឹងទៅឥឡូវនេះយើងមកនេះហ្នឹងគឺយើងបានពិភាក្សាគ្នាដើម្បីរកដំណោះស្រាយហ្នឹងគឺយើងត្រូវខិតខំទ្វេដងដើម្បីធ្វើម៉េចឲ្យស្ត្រីរបស់យើងខិតខំពង្រឹងគ្នាទៅវិញទៅមកសាមគ្គីភាពគ្នាដើម្បីជួយគ្រប់គ្រងគ្នាលើកទឹកចិត្តគ្នានិងជាពិសេសគឺជំរុញឲ្យក្មេងស្រីបានចូលរៀនឲ្យបានកាន់តែច្រើនហើយនឹងធានានៅបញ្ហាសុខុមាលភាពរបស់ស្ត្រីសម្រាប់លោកស្រីប្រធានរដ្ឋសភាបារាំង Yael Braun-Pivet បើទោះបីជាស្ថានភាពស្ត្រីមានការល្អប្រសើរនៅតាមបណ្ដាប្រទេសមួយចំនួនដូចជានៅក្នុងការអប់រំសុខភាពហើយនិងការអភិវឌ្ឍសេដ្ឋកិច្ចក៏ប៉ុន្តែសិទ្ធិស្ត្រីនៅប្រទេសខ្លះគឺត្រូវរដ្ឋបិទធ្លាក់ថយចុះគួរឲ្យកត់សម្គាល់បើតាមប្រសាសន៍របស់ប្រធានរដ្ឋសភាបារាំង 10% ក្មេងស្រីនៅក្នុងពិភពលោកមិនបានចូលរៀននៅបឋមសិក្សាក្មេងស្រីនៅអាស៊ីហើយនិងនៅអាហ្វ្រិកត្រូវគេចាប់បង្ខំឲ្យរៀបការនៅមុនអាយុ18ឆ្នាំនៅក្នុងមួយឆ្នាំមានស្ត្រីពី4ទៅ 12% ស្លាប់ដោយសារតែការរំលោភកូនគ្មានសុវត្ថិភាពសន្និសីទនៅទីក្រុងប៉ារីគឺមានគោលដៅជំរុញយុទ្ធនាការទូតសភានៅក្នុងពិភពលោកគឺដើម្បីធ្វើយ៉ាងណាឲ្យសិទ្ធិស្ត្រីកាន់តែល្អប្រសើរជាមុន Alors travailler ensemble à combattre ces inégalités យើងចាប់ដៃធ្វើការទាំងអស់គ្នាដើម្បីប្រយុទ្ធប្រឆាំងនឹងភាពមិនស្មើគ្នារវាងបុរសនិងស្ត្រីទាំងនេះជាអ្វីដែលយើងបានខំប្រឹងធ្វើដោយមិនបន្ធូរដៃនៅក្នុងជំនួបកម្ពុជា2ថ្ងៃមកនេះនៅក្នុងការពិភាក្សាទុកមូលឬជំនួបទ្វេភាគីឬពហុភាគីគេឧស្សាហ៍និយាយថានយោបាយជាកិច្ចការរបស់មនុស្សប្រុសជាមួយជំនួបកម្ពុជាលើកនេះពួកយើងទាំងអស់គ្នាចង់បង្ហាញថានយោបាយជាកិច្ចការរបស់មនុស្សស្រីដូចគ្នាសប្តាហ៍ថ្ងៃនេះនៅក្នុងចំណោមប្រទេស193សមាជិករបស់អង្គការសហប្រជាជាតិមានប្រទេសចំនួន44ដែលមានរដ្ឋសភាដឹកនាំដោយមនុស្សស្រីពលគឺតិចជាង1/4នៅក្នុងចំណោមស្ត្រីជាប្រធានសភាចំនួន44មាន24នាក់បានធ្វើដំណើរមកទីក្រុងប៉ារីខ្ញុំចង់បញ្ជាក់ថានៅក្នុងនោះ10នាក់ដូចខ្ញុំគឺទើបចូលកាន់តំណែងប្រធានរដ្ឋសភាជាលើកទី1ស្ត្រីជាប្រធានរដ្ឋសភាមានចំនួន44នាក់យើងស្ដាប់ទៅដូចជាច្រើនណាស់ប៉ុន្តែនៅការពិតជាក់ស្ដែងវានៅតិចណាស់យើងទទួលស្គាល់ថាពិតជាមានការរីកចម្រើនជាងមុនប៉ុន្តែនៅមានកិច្ចការជាច្រើនទៀតដែលគេត្រូវធ្វើនៅលើផ្លូវដើរឈានទៅរកសមភាពស្ត្រីនិងបុរស Et en réalité c'est très peu. Alors oui, nous avons progressé, mais il reste tant à faire sur le chemin de l'égalité.
ប្រធានរដ្ឋសភាបារាំងលោកស្រីយ៉ាអែលបូនពីវេសង្ឃឹមថាជាមួយនឹងការចូលរួមរបស់ស្ត្រីជាប្រធានស្ថាប័នធ្វើច្បាប់នៅក្នុងសន្និសីទលើកនេះគេនឹងអាចបង្កើតបណ្ដាញស្ត្រីមួយដើម្បីធ្វើការទាំងអស់គ្នាដើម្បីការងារជំរុញសិទ្ធិស្ត្រីការអប់រំប្រកបដោយសមភាពការប្រយុទ្ធប្រឆាំងទៅនឹងអំពើហិង្សាទៅលើស្ត្រីសុខភាពសមភាពហើយនឹងចំនួនស្មើគ្នារវាងស្ត្រីហើយនិងបុរសនៅក្នុងវិស័យនយោបាយហើយនឹងការអះអាងពីទួនាទីគំរូរបស់ស្ត្រីតែនេះគឺជាការបដិញ្ញាចិត្តរបស់ថ្នាក់ដឹកនាំសភាជាស្ត្រីនៅក្នុងសេចក្តីថ្លែងការណ៍រួមកាលពីថ្ងៃប្រហ័សម្សិលមិញ Le mouvement des femmes, le mouvement des femmes en politique, il a lieu aujourd'hui partout à travers le monde. ចលនាស្ត្រីក្នុងផ្នែកនយោបាយកំពុងមាននៅគ្រប់កន្លែងក្នុងពិភពលោកនៅសប្តាហ៍នេះមានព្រឹត្តិការណ៍ពិសេសសម្រាប់យើងជាពិសេសសម្រាប់ស្ត្រីបារាំងពីព្រោះថានៅថ្ងៃច័ន្ទប៉ុន្មានថ្ងៃកន្លងទៅនេះនៅមហាសន្និបាតនៅរាជវាំងវ៉េអាស័យសមាជិកសភាបារាំងបានបោះឆ្នោតចារសិទ្ធិស្ត្រីរំលូតកូននៅក្នុងរដ្ឋធម្មនុញ្ញការចារសិទ្ធិស្ត្រីដើម្បីបញ្ឈប់ការពពោះនៅក្នុងរដ្ឋធម្មនុញ្ញនេះសំខាន់ណាស់សម្រាប់ពួកយើងជាអ្នកតំណាងរាស្ត្រយើងចង់បញ្ជាក់ទៅស្ត្រីបារាំងទាំងអស់ថាបារាំងនឹងមិនដើរថយក្រោយផ្លាស់ចិត្តទៅសារឹកសិទ្ធិរបស់ពួកគេក្នុងការរំលូតកូននោះទេម្យ៉ាងវាជាសញ្ញាដែលយើងចង់បញ្ជូនទៅកាន់ស្ត្រីនៅទូទាំងពិភពលោកដើម្បីឲ្យពួកគេដឹងថាយើងនឹងនៅក្បែរឈរខាងពួកគេជានិច្ច seront toujours à leur côté មិនមែនជារឿងចៃដន្យឡើយដែលបារាំងរៀបចំសន្និសីទអញ្ជើញប្រធានរដ្ឋសភាជាស្ត្រីឲ្យមកចូលរួមនៅក្នុងទីក្រុងប៉ារីសន្និសីទស្ត្រីជាប្រធានរដ្ឋសភានេះរៀបចំឡើងនៅតែប្រមាណថ្ងៃក្រោយដែលបារាំងបានដាក់បញ្ចូលសិទ្ធិស្ត្រីរំលូតកូនទៅក្នុងរដ្ឋធម្មនុញ្ញច្បាប់កម្ពុជារបស់បារាំងខ្ញុំថានេះគឺជាសិទ្ធិរបស់ស្ត្រីចានេះគឺជាសិទ្ធិរបស់ស្ត្រីក្នុងការទទួលបាននៅការរំលូតកូនព្រោះខ្ញុំនិយាយទៅវប្បធម៌នៅបារាំងខ្ញុំអត់សូវដឹងទេក៏ប៉ុន្តែខ្ញុំភ្ញាក់ដែរថាពេលមកដល់ស្រាប់តែចំពេលដែលសភាទាំងពីរហ្នឹងគាត់ដាក់ច្បាប់ហ្នឹងទៅក្នុងរដ្ឋធម្មនុញ្ញបារាំងចាពេលចឹងទៅខ្ញុំភ្ញាក់ដែរព្រោះថាប្រទេសបារាំងគឺជាប្រទេសសេរីគួរតែមានសិទ្ធិគ្រប់គ្រាន់ទាំងអស់ហើយចានេះគឺជាការយល់ឃើញរបស់ខ្ញុំឯងតែបើនៅកម្ពុជាគឺយើងដើម្បីធ្វើអញ្ចឹងដើម្បីការពារសុវត្ថិភាពរបស់ស្ត្រីដែលចង់រំលូតកូនខ្លាចគាត់ទៅរំលូតកូនដែលមិនមានសុវត្ថិភាពចានៅកម្ពុជារបស់យើងបើយើងនិយាយពីច្បាប់ស្តីពីការរំលូតកូនគឺយើងមានតាំងពីសភាបានអនុម័តតាំងពីថ្ងៃទី6ខែ10ឆ្នាំ1997នៅក្នុងនោះគឺដោយសារថាកម្ពុជាយើងពេលនោះគឺស្ថិតនៅក្នុងជាប្រទេសក្រីក្រហើយយើងមានការផ្ទុះឡើងដែលគេហៅថា baby boom ចាហើយនៅពេលនោះគឺយើងមានហានិភ័យខ្ពស់ចំពោះស្ត្រីដែលគាត់មិនចង់បានកូនហើយគាត់ស្វែងទៅរកសេវាដែលមិនមានសុវត្ថិភាពច្រើនក្នុងមួយឆ្នាំគឺស្ត្រីដែលចង់រំលូតកូននោះចំនួនប្រហែលជា20,000 នាក់អញ្ចឹងវាមានហានិភ័យនៅពេលដែលគាត់មិនបានទៅរកសេវាប្រកបទៅដោយគុណភាពហេតុនេះហើយបើសិនជាយើងមិនយកចិត្តទុកដាក់ទេគឺស្ត្រីយើងនឹងរងគ្រោះនៅពេលដែលគាត់ទៅរំលូតកូនដោយមិនមានសុវត្ថិភាពអញ្ចឹងហើយបានយើងខំបង្កើតច្បាប់នេះឡើងដើម្បីផ្សព្វផ្សាយជាសាធារណៈឲ្យស្ត្រីរបស់យើងបើចង់រំលូតកូនគឺត្រូវតែគោរពនៅតាមលក្ខខណ្ឌនៃច្បាប់ស្តីពីការរំលូតកូនហ្នឹងអ្នកនយោបាយបារាំងចារសិទ្ធិស្ត្រីរំលូតកូនទៅក្នុងរដ្ឋធម្មនុញ្ញគឺដើម្បីការពារសិទ្ធិស្ត្រីឲ្យកាន់តែរឹងមាំជាងមុនពលគឺនៅបន្ទាប់ពីគេបានសង្កេតឃើញនៅការដើរថយក្រោយដ៏គួរឲ្យគ្រោះថ្នាក់នៅតាមបណ្ដាប្រទេសអឺរ៉ុបមួយចំនួនហើយនឹងនៅអាមេរិកជាដើមដែលកំពុងតែចង់សើរើសិទ្ធិស្ត្រីរំលូតកូនលោកស្រីឡៅខេងបានកោតសរសើរចំណាត់ការរបស់បារាំងដើម្បីការពារសិទ្ធិស្ត្រីក៏ប៉ុន្តែកម្ពុជាទំនងជាមិនចាំបាច់យកគំរូទាំងស្រុងរបស់បារាំងដោយដាក់បញ្ចូលសិទ្ធិរំលូតកូនទៅក្នុងរដ្ឋធម្មនុញ្ញនោះទេបើសិនជាច្បាប់ដំណើរការទៅល្អដោយគ្មានឧបសគ្គនៅកម្ពុជាលោកស្រីឡៅខេងនៅបានបញ្ជាក់អំពីសារៈសំខាន់នៃប័ណ្ណសមធម៌ជួយអ្នកក្រីក្រដែលលោកស្រីជឿថាគឺជាប័ណ្ណធានាឲ្យមនុស្សស្រីក្រីក្រអាចប្រើដើម្បីទទួលសេវារំលូតកូននៅក្រោមច្បាប់កម្ពុជា